bà xôm cho mà điệp số phục mai bong ôn đại chia bọt khmer năng mẹ này yôm tam đai Facebook từ học này nông ngày nay còn chất còn tàu nè Srey miền chất sò mà nông rì xong phong video mùi tiết đấy mà còn tàu nè Srey vì môn máu có bàn phong video mũi ông pí chấm ngữ bày đồng rì bà chân công tha con tàu nè Srey tha lên ấy bong ôn đấy con tàu nè Srey dây phất và con học miền của họ mù sa ấy thì còn tàu nè Srey rồi mà tiền lên để sờ bà chân con tàu nè Srey ở trên dây của họ tên miền bong ôn mũi chụp nhom mà chỉ còn bay nhom và còn thà khơi đi học khơiនៅ Facebook ហោះពីឆ្នាំថ្ងៃមុននេះថាលេងក៏ថាមែនបាទអត់ថាលេងទេថាមែនបងប្អូនណាអត់កុហកទេបាទគឺថាមែនពិតប្រាកដអញ្ចឹងថ្ងៃមិញពីម្សិលមិញណាគឺខ្ញុំមានចិត្តរីករាយសមមនុស្សរីករាយមែនទែនដោយមានអំស្រីមួយគាត់តែមកខ្ញុំថាប្តីរបស់គាត់សូមអរគុណដល់អូនហើយដែលបានប្រាប់ឆ្នាំនេះប្តីរបស់គាត់អស់លទ្ធភាពមើលដល់ថៃអស់រាប់ពាន់រាប់ម៉ឺនដុល្លារមើលអត់ជាទេមើលដល់ទៅថៃទៀតណាពេទ្យអស់លទ្ធភាពហើយប៉ុន្តែដល់ឃើញវីដេអូដែលខ្ញុំផុសទៅហើយគាត់ក៏ធ្វើតាមឥឡូវប្តីរបស់គាត់គឺធូរហត់មែនតើហើយហត់នៅហត់តិចទេបាទដោយសារមហូបម្នាស់នេះហើយនៅរបៀឯមួយទៀតមានកូរ៉ាកូម៉ារីអាយុ3ខួបបាទមានបេះដូងធំពីកំណើតបាទអញ្ចឹងពេទ្យគុំភៈអូផាផងពេទ្យថៃផងណាគេមើលអស់ចិត្តមើលអត់ជាទេគេប្រងដោបេះដូងទៀតទៅថៃប៉ុន្តែគាត់អត់មានលទ្ធភាពទេណាអញ្ចឹងឥឡូវនេះហូបម្នាស់ទាំង3ផ្លែហូបតែទឹកទៀតណាគាត់ហាលសើមហើយគាត់ហូបទឹកប៉ុន្តែច្បាច់យកទឹកទៅក្មេងវាធម្មតាវាមិនសូវហូបប្រហែលទេប៉ុន្តែឥឡូវនេះអាចឆ្អឹងជំនីដែលធ្លាប់ខេបខតណាសង្ខាររបស់គាត់ខេបខតបាត់ហើយអាចចំណឹងឆ្អឹងជំនីរបស់គាត់ហ្នឹងធ្លាប់តែបេះដូងវាដើរចង្វាក់បេះដូងដើរទៅបេះដូងចង្អុងជំនីពើតាមចង្វាក់បេះដូងដូចថាវាដើរខ្លាំងហ្មងបេះដូងវាម៉ែនពេញទ្រូងទៅហ្មងណាឥឡូវនេះគាត់បានស្រួលហើយអារម្មណ៍របស់គាត់សម្លេងរបស់គាត់ខេខពីដើមគឺស្រួលហើយណាហើយនៅពោយតង់មួយទៀតក៏បានធូរហើយដែរណាដោយសារហូបម្នាស់ហ្នឹងកូនប្រុសអ្នកស្រីនិយាយពីជាការពិតនឹងតំណែងល្អសម្រាប់ប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាណាថាម្នាស់ដុតនេះគឺពិតជាមែនបានធូរមែនពីជំងឺបេះដូងរីកបាទហើយក្នុងថ្ងៃនេះគឺកូនប្រុសអ្នកស្រីសូមបង្ហាញឆ្នាំមួយទៀតណាប៉ុន្តែព្យាបាលទៅជំងឺពីរមុខបាទឆ្នាំនេះនៅចុងច្រមុះមានគ្រប់សាលលើប្រទេសកម្ពុជាហើយបងប្អូនហូបធ្វើជាបន្លែហូបរាល់ថ្ងៃបាទហើយតើនឹងត្រូវឆ្នាំអីបន្លែហ្នឹងបាទនៅនឹងចុងច្រមុះទេ1គីឡូតែ2000រៀលទេបងប្អូនណាអត់ថ្លៃទេអត់ថ្លៃដូចឆ្នាំពេទ្យទេមើលអស់រាប់លានទេបាទគឺជំងឺថ្លើមមួយនិងជំងឺទឹកនោមផ្អែមមួយហើយតើវាជាស្អីគេបងប្អូនណាបងប្អូនអ្នកសារសូមបង្ហាញគឺម្រះបាទនេះគឺជាម្រះខ្មែរបាទតូចចឹងបាទណាអញ្ចឹងសូមបង្ហាញអំពីថ្នាំនេះហើយពីរបៀបដែលត្រូវហូបបាទអ្នកកើតថ្លើមក្តីអ្នកកើតទឹកនោមផ្អែមក្តីមុនដំបូងបងប្អូនទិញម្រះឲ្យធំជាងនឹងតិចមកបងប្អូនណាបាទបើបានប៉ុណ្ណេះគឺបងប្អូនហូបម្ដងឲ្យបាន3ឬ4ផ្លែម្ដងណាបងប្អូនណាគឺម្រះតូចចឹងរបស់ខ្មែរណាហើយមុននឹងហូបបងប្អូនទិញពីផ្សារមកណាបងប្អូនយកទៅត្រាំទឹកអំបិលរយៈពេល5ដល់10នាទីទៅ20នាទីណាហ្នឹងម្រះហើយហើយក៏បងប្អូនយកជក់ទួនជក់ធំជក់លាបថ្នាំធំប្រទេសប៉ុនបាតដៃមកបងប្អូនចំមុចផ្លែម្រះហ្នឹងហើយត្រាំហើយហ្នឹងត្រាំទឹកអំបិល10នាទីទៅ20នាទីបងប្អូនកុំលើកឡើងយកមកជូតបងប្អូនចំមុចម្រះហ្នឹងឲ្យលិចទៅក្នុងទឹកបងប្អូនយកច្រាស់មកជូតអាកលីនេះគីឡូវាមានជាតិគីមីនៅក្នុងហ្នឹងបងប្អូនណាមានជាតិគីមីនៅក្នុងហ្នឹងកាលណាបងប្អូនជូតទឹកអំបិលលាងនៅស្អាតហើយបងប្អូនយកទៅលាងទឹកស្អាតហើយបងប្អូនយកទៅបុកបាទបុកឬក៏មានសិនគៀបក៏គៀបទៅណាឲ្យបានធ្វើប៉ុណ្ណេះបាន4ផ្លែក៏ទាំងអស់មកពេលបងប្អូនណាអញ្ចឹងបុកហើយកាលណាបុកយកកណាស់ស្អាតមកពូតយកទឹកបងប្អូននៅស្រុកស្រែបងប្អូននៅពេញគេមានសិនគៀបរបស់គេមានទឹកស្រាប់បងប្អូនណាហើយបងប្អូនហូបពេលព្រឹកគឺម៉ោង4ភ្លឺកុំតន់លុកមុខឲ្យសោះបាទហូបម្រះឲ្យបាន3ទៅ4ផ្លែប៉ុណ្ណេះម្ដងណាបងប្អូនណាព្រោះម្រះតូចចឹងបើម្រះធំសូមមកហូបតែ2ផ្លែបានណាម្ដងហើយហូបក្នុងមួយថ្ងៃ3ដងគឺនៅពេលព្រឹកគឺម៉ោង4នៅពេលថ្ងៃគឺមុនបាយពេលថ្ងៃហើយមុនពេលល្ងាចគឺមុនបាយពេលល្ងាចសូមឲ្យទៀងរាល់ថ្ងៃបងប្អូនណាទាំងជំងឺថ្លើមនិងជំងឺ
ទឹកនោមផ្អែមហើយស្រួលមូលហេតុអីមានសំអាងអីដែលហើយថាជាទឹកនោមផ្អែមឬក៏ជាខ្លាចកូនប្រុសនៅស្រែប្រាប់គេពីម្រះនេះគឺជាថ្លើមហើយបងប្អូនណាគឺជាថ្លើមហើយគឺជាទៅលើប្រភេទសេអ្នកទី1ហ្នឹងណាជាទៅលើប្រភេទសេអ្នកទី2គឺជាដែរថ្លើមប៉ុន្តែកូនប្រុសអ្នកស្រែអត់បានដឹងថាវាជាប្រភេទអីទេអ្នកកើតហ្នឹងអ្នករត់កង់3ដោយកូនប្រុសអ្នកស្រែដែរបងប្អូនណាប៉ុន្តែគាត់អត់បានដឹងគាត់ជាហើយគាត់មិនដឹងទៅណាបាត់គាត់លើឈប់រត់កង់3អញ្ចឹងកូនប្រុសអ្នកស្រែក៏ភ្លេចសួរគាត់ថាកើតប្រភេទអីប៉ុន្តែគាត់ដឹងតែកើតថ្លើមបាទអញ្ចឹងគាត់ឈប់រត់កង់3តែគាត់ដឹងថាប្រភេទអីទេបើឥឡូវហ្នឹងកូនប្រុសអ្នកស្រែសួរថាប្រភេទអីបាត់ហើយប៉ុន្តែអត់ដឹងហើយទឹកនោមផ្អែមក៏អញ្ចឹងដែរកាលណាបងប្អូនហូបទៅវារៀងចុះជាតិស្ករបន្តិចហើយណាបងប្អូនណាស្កររៀងទ្រាំហេងបន្តិចទៅធម្មតាថ្នាំពេទ្យបងប្អូនបញ្ជាបាអត់ជាទេគ្រាន់តែលេបទៅគឺវាចុះជាតិស្ករប៉ុន្តែបើបងប្អូនហូបអីឡើងមកវិញណាបើបងប្អូនហូបផ្លែម្រះបើថាចុះយូរជាដាច់គឺដាច់អត់ដូចថ្នាំពេទ្យទេណាបងប្អូនណាធម្មតាជំងឺទឹកនោមផ្អែមគ្មានអ្នកណាមើលជាទេឥឡូវនេះអត់មានថ្នាំមើលជាទេគ្រាន់ថាដាក់ថ្នាំទៅគ្រាន់តែបង្អន់ទៅប៉ុណ្្នឹងឯងកុំឲ្យជាតិស្ករឡើងខ្ពស់បាទប៉ុន្តែផ្លែម្រះអាចមានប្រសិទ្ធភាពព្យាបាលទៅលាងជាតិស្ករក្នុងខ្លួនយើងឲ្យអស់បាទហើយសូមបងប្អូនពេលហូបផ្លែម្រះនេះបងប្អូនហូបទឹកឲ្យច្រើនបងប្អូនណាដើម្បីឲ្យផ្លែម្រះវាលាងជាតិស្ករហើយដើម្បីកំហូរចេញទៅតាមការនោមនិងការបត់ជើងបងប្អូនណាសូមមួយថ្ងៃឲ្យបាន3លីត្រទឹកណាបងប្រុសអ្នកស្រែទៅទូចហ្នឹងអាហ្នឹងគឺជាមែនតើការដោយសារការហូបទឹកនិងការហូបផ្លែម្រះហ្នឹងបាទដើម្បីឲ្យវាលាងជាតិស្ករដល់ការណាម្រះលាងជាតិស្ករហើយយើងបត់ជើងទៅវាហូរទៅតាមការបត់ជើងហ្នឹងចុះជាតិស្ករតាមហ្នឹងហើយការអ្នកដែលកើតជាតិថ្លើមគឺទ្រាំហែងបន្តិចទៅណាបាទជាពិតប្រាកដមែនហើយអ្នកដែលមិនកើតមានរោគថ្លើមបើអាសាហូបផ្លែម្រះទេមានអង្គពីកការពារថ្លើមដោយធម្មជាតិហ្នឹងគឺផ្លែម្រះមានអង្គពីកការពារថ្លើមបងប្អូនណាអញ្ចឹងបងប្រុសអ្នកស្រែសូមហាមពីមុខម្រះហ្នឹងទៅលើមនុស្សអាម៉េចទី1គឺម្រះយួនបងប្រុសអ្នកស្រែអត់ធានាទេម្រះយួនវាមានគីមីបើកូនប្រុសអ្នកស្រែប្រាប់យើងលើទិញម្រះយួនមកអត់បានទេគៀបទឹកពុកគៀបបុកគីមីនៅជាប់នឹងស្បកម្រះហ្នឹងពុលបកាច់ស្លាប់ទៅបងប្អូនថាកូនប្រុសអ្នកស្រែយកអានេះខំមកចាប់កូនប្រុសអ្នកស្រែដាក់គុកទៀតហ្នឹងម្រះយួនកូនប្រុសអ្នកស្រែ51ណាទី2ម្រះខ្មែរក៏ដោយប៉ុន្តែមានជាតិគីមីក៏អាហ្នឹងអត់ដឹងដែរណាទី3គឺអ្នកដែលកាត់ប្រមាត់ចឹងណាអ្នកដែលកាត់ប្រមាត់ក៏ហាមហូបមិនបានដែរបងប្អូនណាអ្នកដែលវះកាត់ប្រមាត់ហ្នឹងគឺហូបអត់បានទេបាទប្រពុលណានឹងកូនប្រុសអ្នកស្រែសូមហាមពីហ្នឹងអញ្ចឹងក្នុងថ្ងៃនេះកុំឲ្យមានវីដេអូកាន់តែវែងឆ្ងាយបងប្អូនណាអញ្ចឹងកូនប្រុសអ្នកស្រែមានប៉ុណ្ណឹងឯងហើយក៏សូមជូនបុណ្យកុសលបងប្អូនទាំងអស់ណាដែលបានជួយ share និងជួយ like វីដេអូនេះដែលកើតអំពីការប្រាប់ថ្នាំបងប្អូនណាគឺបានធូរពីជំងឺបេះដូងរីកនេះហើយក៏សូមបានបុណ្យចំណែកបុណ្យស្មើគ្នាហើយទីបំផុតក៏សូមឲ្យវីដេអូនេះណាដល់អ្នកដែលបានកើតជំងឺថ្លើមនិងទឹកនោមផ្អែមគឺថាប្រជាពលរដ្ឋខ្មែររបស់យើងគឺកើតច្រើនណាស់បងប្អូនណាទឹកនោមថ្លើមនិងទឹកនោមផ្អែមហើយថ្លើមគឺប្រកាសថាកើតច្រើនហើយសូមបងប្អូនជឿជាក់បងប្អូនអ្នកស្រែអត់និយាយកុហកទេបងប្អូនណាបើជីវិតរបស់បងប្អូននៅមានសង្ខាររបស់បងប្អូននៅមានណាបងប្អូនប្រកាសជាត្រូវហើយឆ្នាំហ្នឹងបងប្អូនណាព្រោះកូនប្រុសអ្នកស្រែប្រាប់គេជាបានហ៊ានថោកណាមិនហ៊ានប្រាប់អ្វីដែលថាមិនជាហើយមិនហ៊ានប្រាប់ទេណាបាទកូនប្រុសអ្នកស្រែដឹងថ្នាំធម្មជាតិច្រើនណាអាចបើមានចម្ងល់អីអាចស៊ូអាចទេលេខតាមប្រព័ន្ធ098 98 97 42បាទនិង012 38 98 43ហ្នឹងគឺកូនប្រុសអ្នកស្រែមានថ្នាំពីឈាមសស៊ីឈាមក្រហមកូនប្រុសអ្នកស្រែអាចដឹងដែរថ្នាំកូនបវីនគឺកូនប្រុសអ្នកស្រែអាចដឹងថ្នាំកាពះក៏កូនប្រុសអ្នកស្រែដឹងដែរហើយកុំឲ្យគេថាអ្នកស្គាល់កូនប្រុសអ្នកស្រែឃើញកូនប្រុសអ្នកស្រែទៅរត់លមកតាមផ្លូវអីឃើញទៅអូតារា Facebook អីកុំថាអីបងប្អូនណានឹងអត់មានតារា Facebook អីអត់ចង់ល្បីទេប៉ុន្តែដោយសារចង់ជួយបងប្អូនមានមេត្តាធម៌អញ្ចឹងខ្ញុំមានមេត្តាធម៌ចង់ជួយបងប្អូនទេបងប្អូនណាអត់មានចង់ជាតារា Facebook អីល្បីទេបងប្អូនអត់ចង់ល្បីគាត់ណាហើយថ្ងៃនេះកូនប្រុសអ្នកស្រែកុំឲ្យទៅវីដេអូកាន់តែវែងឆ្ងាយអញ្ចឹងក៏សូមបណ្ដឹងដល់ទេវតារក្សាពីលោកទាំងអស់ណាជួយបីបាច់ថែរក្សានៅទឹកដីកែងកម្ពុជា
ព្រមទាំងរក្សាដល់បងប្អូនប្រជាពលរដ្ឋខ្មែរធ្វើដំណើរអីទៅកន្លែងណាក៏សូមបានសេចក្តីសុខជៀសវាងណាការល្មើសច្បាប់ចរាចរណ៍ដោយសម្ដេចលើកឡើងថាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍បើអស់ព្រៃស៊ូកាត់កអីនោះបាទណាបាទអញ្ចឹងក៏សូមឲ្យកុំឲ្យមានពាក្យដោយសម្ដេចគាត់និយាយដូចអញ្ចឹងណាគ្រោះថ្នាក់ចរាចរណ៍អីចឹងណាបាទអញ្ចឹងជួយរក្សាពាក់មួកសុវត្ថិភាពអីបានត្រឹមត្រូវមុននឹងចេញដំណើរបងប្អូនណាហើយក៏សូមឲ្យអ្នកកើតជំងឺនេះក៏សូមឲ្យបានត្រូវនឹងឆ្នាំនេះបាទឲ្យជាសះស្បើយលហើយពីថ្ងៃនេះទៅឲ្យកូនប្រុសអ្នកស្រីបានប្រាប់នេះបាទឲ្យត្រូវនឹងឆ្នាំហ្នឹងខ្ញុំកូនប្រុសអ្នកស្រីសូមអស់យោបល់សូមជម្រាបលា